internazionali. Pare sotto piccolo giocata da Eria Botma. Pare nei មហាបេសកកម្មស្វែងរកបរិខ្លាំងទូទាំងខេត្តក្រុង Boostrong ព្រឹត្តិការណ៍3ស្ត្រីរដូវកាលទី2 Boostrong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boostrong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នាកម្មវិធី Boostrong 3ស្ត្រីឈ្នះឡានថ្មីខ្លាញ់គោឈ្នះម៉ូតូថ្មីនិងរៀបចំឡើងនៅតាមខេត្តក្រុងលោកអ្នកហើយកាន់តែងាយស្រួលកាន់តែសប្បាយអស្ចារ្យ Boostrongព្រឹត្តិការណ៍3ស្ត្រីរដូវកាលទី2សប្តាហ៍នេះប្រកួតនៅតារាងបាល់ទាត់មុខសាលាខេត្តទីរួមខេត្តកំពង់ឆ្នាំងថ្ងៃទី27ខែមករាឆ្នាំ2024កម្មវិធី3ស្ត្រីធ្លាប់ផ្ដល់រង្វាន់ឡានថ្មីខ្លាញ់គោដល់ទៅ2គ្រឿងដល់ជ័យលាភីលេខ1និងលេខ2ធ្វើឲ្យល្បីល្បាញទូទាំងប្រទេសកាលពីឆ្នាំមុនហើយក៏ជាកម្មវិធីលើកតម្កើងស្ត្រីធំជាងគេទូទាំងប្រទេសពេលនេះបងប្អូនដែលរំពឹងចង់ចូលរួមបង្ហាញក្តីស្រឡាញ់ចំពោះស្ត្រីលើកកម្ពស់តម្លៃស្ត្រីជាមួយ Boostrong អាចចុះឈ្មោះប្រកួត3ស្ត្រីផ្ទាល់សប្តាហ៍នេះនៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ជាច្រើនរួមមានលុយសុទ្ធម៉ូតូថ្មីម៉ាកយ៉ាវមហាជាច្រើនគ្រឿងបងប្អូនអាចចុះឈ្មោះប្រកួត3ស្ត្រីសប្តាហ៍នេះតាមរយៈ Facebook Page Boostrong ឬលេខទូរស័ព្ទ0966655053ស្រឡាញ់ស្ត្រីលើកតម្កើងស្ត្រីញ៉ាំ Boostrongកំណត់ត្រាថ្មីនៃមហាព្រឹត្តិការណ៍ដ៏ល្បីរន្ទឺក៏ក្រើកទូទាំងប្រទេសនិងទៅដល់ខេត្តក្រុងលោកអ្នកហើយ Boostrong ព្រឹត្តិការណ៍3ស្ត្រីរដូវកាលទី2បីស្ត្រីជាទីស្រឡាញ់ចេញពីចិត្តចេញពីបេះដូងដើម្បីទទួលបានមហារង្វាន់ដ៏អស្ចារ្យរួមមានលុយសុទ្ធម៉ូតូយ៉ាម៉ាហាអិចរ៉ាយជាច្រើនគ្រឿងនិងជាពិសេសការប្រកួតដណ្ដើមឡានខ្លាញ់គោ Mazda Sedan 1គ្រឿងពី Boostrong ក្នុងឱកាសទិវាអន្តរជាតិនារី8មីនាចុះឈ្មោះអីឡូវនេះតាមរយៈ Facebook Page Boostrong ឬទូរស័ព្ទលេខ0966665053ជួបគ្នាប្រកួតបីស្ត្រីក្នុងបរិវេណតារាងបាល់ទាត់មុខសាលាខេត្តទីរួមខេត្តកំពង់ឆ្នាំងថ្ងៃទី26 27ខែមករាឆ្នាំ2024ខាងការរំភើបអស្ចារ្យ Boostrong ក៏រួមមកជូនការប្រគំតន្ត្រីអបអរព្រឹត្តិការណ៍បីស្ត្រីជាមួយកម្ពុជាតារាចម្រៀងដែលជា Idol ក្នុងចិត្តលោកអ្នកខ្ញុំបៃសាវីខ្ញុំសុគន្ធនីសាជាមួយអ្នកខ្ញុំយូរីជាមួយអ្នកខ្ញុំវេនីណៃខ្ញុំហងតារារតនាខ្ញុំឈិនរតនាជាមួយនឹងខ្ញុំបាទសួរវិចិត្រជាមួយនឹងខ្ញុំបាទលីងតិចនេះខ្ញុំបាទខោសុខទីខ្ញុំបាទសំចន្ទលីខ្ញុំបាទមានដាវីនចូលរួមប្រកួត3ស្ត្រីនិងកំសាន្តសប្បាយជាមួយការប្រគំតន្ត្រីទាំង2ថ្ងៃដោយផ្ទាល់ដោយសេរីទូរទស្សន៍ហងមា HD TV ផ្សាយសតពិសេសចាប់ពី05:00ល្ងាចតទៅមហាព្រឹត្តិការណ៍ដ៏ល្បីរន្ទឺ Boostrong 3ស្ត្រីឈ្នះឡាននាំមកជូនជាវិសេសវិសាលអស្ចារ្យដោយ Boostrong ឆ្ងាញ់ខ្លាំងស្វាងចេះស្រឡាញ់ស្ត្រីលើកដាប់ខាងស្ត្រីញ៉ាំ Boostrong គឿងស្បើកផលិតដោយអ្នកជំនាញអាឡឺម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោកពិសារដោយការទទួលខុសត្រូវconfident តែតែខ្មុំ pressy ទាំងឆ្ងាញ់ទាំងអនាម័យលើពីតែជ្រក់ធម្មតា